សួស្តីបងប្អូនទាំងអស់គ្នាជួបគ្នាជាមួយខ្ញុំថ្ងៃនេះនៅមុខមហោបាយស្រុកស្រែបែបសឡបហាវហាម្ដងពេលស្លសម្លមួយមុខនេះក៏នឹកឃើញកាលពីក្មេងយាយក៏ឧស្សាហ៍ស្លឲ្យញ៉ាំហើយមានរសជាតិឆ្ងាញ់មែនទែនបងប្អូនរសជាតិដែលឆ្ងាញ់ហើយបំភ្លេចអត់បានចំពោះសម្លមួយមុខនេះបងប្អូនខេត្តព្រៃវែងខេត្តស្វាយរៀងគាត់ប្រហែលជាស្គាល់ច្បាស់ដោយសារគាត់និយមស្លសម្លបុកម្សៅបែបហ្នឹងបងប្អូនអញ្ចឹងហើយថ្ងៃនេះនាំបងប្អូនទាំងអស់គ្នាមកស្លសម្លប្រហើរមើមត្រាវបុកម្សៅជាមួយគ្នាម្ដងចំពោះសម្លប្រហើរបុកម្សៅថ្ងៃនេះខ្ញុំប្រើមើមត្រាវខ្ញុំប្រើត្រីកែខ្ញុំប្រើខ្យងចំពោះខ្យងរបស់យើងវិញគឺយើងយកទៅស្ងោរហើយបានយើងយកមកលាងទឹកម្ដងទៀតបានយើងយកមកស្លដំបូងយើងត្រូវដាំទឹកបែបនេះបងប្អូនហើយខ្ញុំបានយីសក្រីមួយដុំហើយយើងដាក់ចូលទៅក្នុងឆ្នាំងនៅពេលដែលទឹកសម្លរបស់យើងពុះយើងជ្រំប្រហុកបែបនេះមកចំពោះប្រហុកយើងយកប្រហុកសាច់បើបងប្អូនមានប្រហុកបែបណាបងប្អូនអាចប្រើទៅតាមនឹងបាននៅពេលដែលយើងជ្រំប្រហុកហើយនេះគឺជាម្សៅអង្ករបងប្អូនដែលខ្ញុំបានយកទៅត្រាំទឹកហើយយកមកបុករួចហើយយើងយកមកលុញមូលមូលបែបនេះមកហើយយើងដាក់ក្នុងឆ្នាំងរបស់យើងហើយបងប្អូនក៏អាចប្រើម្សៅដែលទិញស្រាប់ក៏បានដែរបើសិនជាបងប្អូនខ្ជិលបុកណាបងប្អូនអាចទិញម្សៅស្រាប់ម្សៅខ្សាយរបស់យើងយកមកលុញដាក់បែបនេះបានដូចគ្នានៅពេលដែលយើងលុញម្សៅអង្ករយើងរួចរាល់ហើយខ្ញុំក៏បានដាក់មើមត្រាវចូលសាច់ជ្រូកចិញ្ច្រាំរបស់យើងដែលយើងចិញ្ច្រាំរួចហើយនោះចូលកូរច្របល់ចូលគ្នាឲ្យសព្វបន្តិចចំពោះត្រីវិញខ្ញុំប្រើត្រីកែហើយត្រីកែនេះខ្ញុំប្រើនៅពេលដែលត្រាវរបស់យើងរៀងផុយបន្តិចបងប្អូនដោយសារបើយើងដាក់ត្រីមុនត្រីនេះសាច់វារៀងទន់អញ្ចឹងហើយអាចនឹងបែកសាច់ត្រីរបស់យើងបន្ទាប់ពីដាក់ត្រីហើយខ្ញុំបន្ថែមជាមួយនឹងគ្រឿងផ្សំផ្សេងៗមានដូចជាម្សៅស៊ុបខ្នុរអំបិលទឹកត្រីប៊ីចេងនិងស្ករត្នោតយើងដាក់ចូលគ្នាហើយយើងកូរបន្តិចមកបងប្អូននៅពេលដែលយើងដាក់គ្រឿងផ្សំរបស់យើងអស់ហើយហើយទឹកសម្លរបស់យើងក៏ពុះត្រាវរបស់យើងក៏ផុយហើយផងដែរខ្ញុំបន្ថែមជាមួយនឹងគ្រឿងបុកចូលគ្រឿងបុកយើងថ្ងៃនេះខ្ញុំប្រើស្លឹកគ្រៃលាយជាមួយគល់បងប្អូនហើយយើងបុកចូលគ្នាមានរមៀតមានខ្ជាយមានខ្ទឹមសអីចឹងមកយើងបុកចូលគ្នាឲ្យល្អិតមែនទែនដើម្បីកុំឲ្យយើងដាក់ក្នុងសម្លរបស់យើងទៅវាស្កាតយើងកូរច្របល់ចូលគ្នាឲ្យសព្វល្អហើយខ្ញុំក៏បន្ថែមជាមួយនឹងផ្សិតចំបើងរបស់យើងបន្ថែមទៀតចំពោះផ្សិតខ្ញុំដាក់មុនណោងដោយសារផ្សិតយើងស្លឲ្យរៀងឆ្អិនបន្តិចទៅអត់ឈឺពោះរបស់យើងនៅពេលដែលដាក់ផ្សិតរួចហើយខ្ញុំក៏បន្ថែមជាមួយនឹងខ្យងដែលយើងបានស្ងោរឆ្អិនរួចហើយនោះក៏ដាក់ចូលមកចំពោះខ្យងបងប្អូនអាចស្លទាំងសំបកក៏បានឬក៏អាចស្ងោរឆ្កឹះយកតែសាច់ដូចខ្ញុំអញ្ចឹងក៏បានហើយនៅពេលដែលយើងដាក់ខ្យងនិងផ្សិតរួចហើយគ្របទុកមួយសន្ទុះសិនដើម្បីឲ្យទឹកសម្លរបស់យើងពុះបានល្អនៅពេលដែលទឹករបស់យើងពុះបានល្អខ្ញុំក៏បន្ថែមណោងជាមួយនឹងស្អំបន្ថែមទៀតនៅពេលដាក់ណោងស្អំហើយយើងកូរឲ្យសព្វបន្តិចយើងបន្ថែមជាមួយនឹងបន្លែស្លឹកផ្សេងៗចំពោះបន្លែបងប្អូនអាចបន្ថែមដូចជាល្ពៅដូចជាបន្លែផ្សេងៗដែលបងប្អូនចូលចិត្តទៅតាមចំណង់ចំណូលចិត្តបានទៀតក
បងប្អូនក៏អាចភ្លក់រសជាតិបានតាមចំណង់ចំណូលចិត្តរបស់បងប្អូនចំពោះសម្លប្រហើរមើមត្រាវនេះក៏ឃើញថាឆ្អិនរួចរាល់ហើយផងដែរបងប្អូនហើយរសជាតិវិញឆ្ងាញ់មែនទែនបងប្អូនក៏អាចញ៉ាំបន្ថែមជាមួយនឹងអំបិលម្ទេសឬក៏ញ៉ាំបន្ថែមជាមួយនឹងទឹកជ្រលក់ផ្សេងផ្សេងដែលបងប្អូនតែងតែនិយមញ៉ាំទៅតាមក្រុមគ្រួសាររបស់បងប្អូនផងដែរថ្ងៃត្រង់នេះបើសិនជាបងប្អូនអត់ដឹងថាគួរស្លសម្លអីបងប្អូនក៏អាចសាកល្បងស្លសម្លមួយមុខនេះបានអរគុណបងប្អូនចំពោះការតាមដានទស្សនាវីដេអូរបស់យើងខ្ញុំកុំភ្លេចជួយ Like និង Share ដើម្បីទទួលបាននូវវីដេអូថ្មីៗទៀត